សួរដល់បងប្អូនដែលជាអតិថិជនរបស់ Harry Thomas Mason ក៏ដូចជាបងប្អូនដែលកំពុងតាមមើលវីដេអូ online នេះផងដែរណាចា៎ឥឡូវនេះខ្ញុំទាំងពីរនាក់នឹងធ្វើការបង្ហាញជូនជាមួយនឹងសម្ភារបំពាក់ Delivery ចំនួន10ម៉ូតហើយថ្ងៃនេះគឺបង្ហាញជូននឹងចម្រុះតែម្ដងមានទាំងជាប្រភេទម៉ូតូមានទាំងឈុតហើយនឹងមានទាំងអាវក្រៅមកធ្វើការបង្ហាញជូនទៅដល់បងប្អូនទាំងអស់គ្នាណាកុំភ្លេចឲ្យមើលវីដេអូ online នេះឲ្យជួយ share ផងដល់បងប្អូនទាំងអស់គ្នាចា៎ដែរថ្ងៃនេះគឺធ្វើការបង្ហាញជូនជាមួយនឹងដែរម៉ូតថ្មីលាជាមួយនឹងម៉ូតដែលទើបតែធ្វើការ restock ឡើងមកវិញចាចាំបងប្អូនដែលកំពុងតាមមើលជួយ share ម្នាក់មួយហ្នឹងមកណាចាសេះឲ្យកុំភ្លេចជួយ comment ប្រាប់ខ្ញុំទាំងពីរនាក់អងចាអឺហើយសម្រាប់បងបងដែលកំពុងតែតាមដែរហ្នឹងថ្ងៃហ្នឹងយើងក៏មានយើងក៏នេះខ្ញុំមកជំរាបជូនជាមួយនឹង promotion ជូនដល់បងបងទាំងអស់គ្នាព្រោះថាបងបងខ្លះទៅក៏អត់ទាន់បានដឹងពី promotion មកយើងគឺយើងមានជា promotion គឺបញ្ចុះតម្លៃ 30% សម្រាប់បងបងដែលប្រើប្រាស់ជាមួយនឹងការសមាជិកនៅក្នុងហាង Little Fashion ហើយយើងក៏មានជាតំណែងបញ្ចុះតម្លៃពី 30% ដល់ 90% ហើយក៏នឹងមានតំណែងដែលបញ្ចុះដល់តម្លៃពិសេសមួយទៀតគឺពី $1រហូតទៅដល់$5ចា៎ចាចាំបងបងដែលកំពុងតាមដានកុំភ្លេចជួយធ្វើការសៀមម្នាក់មួយផងណាចាដើម្បីជួយចែករំលែកជាមួយនឹងម៉ូតថ្មីថ្មីក៏ដូចជាម៉ូតពេញនិយមផងដែរសៀមហើយឯងបងពេជ្រសុននេះបងចាចាហើយឥឡូវនេះខ្ញុំធ្វើការបង្ហាញជូនជាមួយនឹងម៉ូតសៀមពាក់ជាបន្តទៀតចាដែលម៉ូតជាបន្តទៀតនេះគឺជាម៉ូតលក្ខណៈជាម៉ូតស្អាតម៉ូតពីរនឹងចាបងសៃអូនថ្ងៃនឹងម៉ូតមកស្អាតស្អាតខ្លាំងណាអាចធ្វើការខំងទិញបានចាតែម៉ូតនៅលើខ្លួនរបស់នាងខ្ញុំនឹងអត់កើតទេចាចាតែម៉ូតនៅលើខ្លួនរបស់នាងខ្ញុំនឹងគឺជាលក្ខណៈជាប្រភេទលក្ខណៈម៉ូតរ៉ូបែបលក្ខណៈម៉ូតកស្រួយណាចាអឺមានដល់ពណ៌ទឹកបិចបងព្រោះពណ៌ទឹកបិចថ្ងៃនឹងគឺយើងមានជាអឺរ៉ូសម្រាប់ពាក់ជាប្រចាំថ្ងៃពាក់តដាលេងបងរបស់តបិចចាំបន្តិចណាតិចទៀតយើងបង្ហាញអស់ហើយចាតែម៉ូតនេះគឺជាប្រភេទលក្ខណៈម៉ូតបែបកស្រួយដៃវែងដែលសម្រងហាក់ខោម៉ូតនេះគឺជាលក្ខណៈជាម៉ូតវាលមានប្រវែងគឺក្រោមជង្គង់បន្តិចសម្រាប់ម៉ូតនេះដែលយើងមាន2ពណ៌ចាំមានពណ៌ក្រហមកម្ៅហើយនិងមួយពណ៌ទៀតគឺពណ៌ខ្មៅជូនទៅដល់បងប្អូនទាំងអស់គ្នាផងដែរចាអញ្ចឹងបើសិនជាបងប្អូនដែលពេញចិត្តម៉ូតនេះអាចធ្វើការកំងតិចបានដែរដែលចង្កេះវាគឺយើងមានធ្វើជាខ្សែសម្រាប់ធ្វើការចងបូនៅចង្កេះហ្នឹងចាមាន2ទំហំ S និងទំហំ M សម្រាប់តម្លៃវិញគឺ$11ផងដែរអេចូលលឿនចូលលឿនតម្លៃវិញគឺ$11បងប្អូនមានជា VIP នៅសល់តាមតែ$7បើកាក់តែប៉ុណ្ណោះអាចធ្វើការកំងតិចបានណាតែគ្រាន់តែធ្វើការខំលើទូរស័ព្ទទាំង4ខ្សែខាងក្រោមនេះឬក៏អាចធ្វើការដាក់ខ្មោចទីនៅខ្លួនឯងនៅក្នុងគេហទំព័រ l192.com ផងដែរចា៎ចា៎អញ្ចឹងបងបងកុំភ្លេចធ្វើការជួយ share ជាមួយនឹងការ live video ទាំងអស់គ្នាណាចា៎ចា៎អញ្ចឹងខ្ញុំបង្ហាញជូនជាបន្តទៀតជាមួយនឹងម៉ូតរ៉ូបណាសម្រាប់ម៉ូតរ៉ូបដែលខ្ញុំពាក់បង្ហាញនៅខ្លួនឥឡូវនេះគឺម៉ូតថ្មីនិយាយទៅម៉ូតនេះក៏ស្អាតដែរចា៎ពាក់ធម្មតាពាក់ជាដដែលលេងហើយពាក់បានបងបងនេះគាត់មានវ័យចតុងប៉ុនខ្ញុំវ័យកណ្ដាលក៏ពាក់បានហ្នឹងណាម៉ូតរ៉ូបដែលខ្ញុំពាក់បង្ហាញជូននៅលើខ្លួននេះព្រោះអីវាលក្ខណៈគាត់ទៅវារៀងតាមវិញហើយវាអត់ទៅ sexy ខ្លាំងពេកទេលក្ខណៈកមូលសម្រាប់ដៃវិញគឺដៃត្រឹមប្រវែងដៃហ្នឹងគឺត្រឹមកែងដៃណាសាច់កណាត់វិញគឺសាច់យឺននិយាយទៅពេលដែលពាក់ចេញមកគឺចេញរាងយើងស្អាតហ្មងណាចា៎ដូចខ្ញុំពាក់បង្ហាញជូនបងប្អូនទាំងអស់គ្នាអញ្ចឹងសម្រងវិញគឺនៅក្រោមជង្គង់ចា៎នៅក្រោមជង្គង់និយាយទៅម៉ូតហ្នឹងនេះឥឡូវខ្ញុំស្រាយខ្សែបង្ហាញជូនបងប្អូនទាំងអស់គ្នាណាកន្ល
ឡៃផ្នែកចំហៀងនោះគឺយើងមានខ្សែសម្រាប់ចងបងអញ្ចឹងបងបងនេះគាត់មានទំហំចង្កេះតូចជាងខ្ញុំតិចក៏ពាក់បានដែរហើយណាមួយសាច់កណាត់នោះគឺសាច់យឺនណាបងបងនេះគាត់អើយធ្លាប់ពាក់ទំហំឯទំហំអំពាក់បានជាមួយនឹងម៉ូដូលនេះហើយយើងមានពណ៌ណាបងបងអើយនេះពីខាងក្រោយចាពីខាងក្រោយរបស់វាគឺលៀនធម្មតាណានិយាយទៅវាសាមញ្ញមែនប៉ុន្តែពាក់ជាងមកស្អាតហើយស្រួលខ្លួនទៀតព្រោះអីសាច់កណាត់របស់វានិយាយទៅទានសាច់កណាត់ជូនហ្មងសាច់នេះគឺពាក់ជាងមកស្រួលខ្លួនខ្លាំងណាតែសាច់វាសាច់ត្រជាក់ណាសាច់យឺតប៉ុន្តែមានលក្ខណៈសាច់យឺតស្ដើងស្ដើងពេកណាចាមកល្មមពាក់ហ្មងមានទាំងអស់មាន3ពណ៌អើយមានពណ៌ក្រហមកម្ៅដូចខ្ញុំពាក់នៅលើខ្លួនពណ៌សាច់ពណ៌សាច់ក៏ស្អាតពណ៌ខ្មៅក៏ស្អាតហើយនិយាយទៅ3ពណ៌ហ្នឹងគឺសុទ្ធតែពណ៌ស្អាតស្អាតហើយពណ៌ពេញនិយមអត់ហើបសម្បល់ទៀតអើយម៉ូនេះគឺយើងមានតែមួយទំហំទេណាទំហំ free size បងបងនេះគាត់ពាក់ទំហំ S ទំហំ M ពាក់ត្រូវចាតម្លៃពេញ14ដុល្លារមាន VIP កាតបញ្ចុះតម្លៃជូន 30% នៅសល់ត្រឹមតែ9ដុល្លារ8កាក់ណាចា complete ថតជាមួយនឹងលេខកូដដើម្បីកម្មងទិញណាសម្រាប់បងបងនេះគាត់ពេញចិត្តជាមួយនឹងម៉ូតរូបដែលខ្ញុំពាក់ប្រហែលជូននៅលើខ្លួននេះចាអញ្ចឹងយើងបងប្រហែលជូនម៉ូតរូបជាបន្តទៀតចាអញ្ចឹងជាបន្តទៀតខ្ញុំមិនធ្វើការបង្ហាញជូនជាមួយចាជួយនៅប្រភេទលក្ខណៈម៉ូតរ៉ូបអាយឈប់ខោវិញម្ដងចាឥឡូវសុំចងខ្សែមួយសិនមិនព្រិចចងខ្សែបាទចាតែម៉ូតនេះគឺជាលក្ខណៈម៉ូតសម្រាប់ស្មាវិញម្ដងសម្រាប់ពាក់តាលេងសម្រាប់បងមិននិយាយដែរគាត់តាមដែរជាមួយចូលចិត្តលក្ខណៈម៉ូតសម្រាប់ពាក់តាលេងណាចាជាលក្ខណៈម៉ូតសម្រាប់ស្មាដៃវិញគឺជាប្រភេទលក្ខណៈម៉ូតដៃវែងដែលយើងធ្វើជាកស៊ូរៀងយឺតនៅកន្លែងផ្នែកសម្រាប់ស្មាហ្នឹងហើយនៅកន្លែងផ្នែកកដៃផងដែរសម្រាប់ម៉ូតនេះចាដែលយើងមានជាខ្សែសម្រាប់ធ្វើឲ្យបើយើងមានជាលក្ខណៈជាកស៊ូរៀងហឹបនៅកន្លែងជាកែងហ្នឹងចាហើយជើងខោខាងក្រោមគឺលក្ខណៈខោរៀងជើងធំនេះខ្ញុំក៏ពោលតែពាក់បង្ហាញនៅលើខ្លួនហ្នឹងផងដែរចាតែមានពណ៌វិញគឺពណ៌ទឹកក្រូចឆ្នូតជាមួយនឹងពណ៌សដែលនៅលើខ្លួននេះខ្ញុំក៏ពងតែពាក់បង្ហាញជូនដល់បងប្អូនទាំងអស់គ្នាណាសម្រាប់ម៉ូតនឹងចា៎ហើយសម្រាប់ម៉ូតនេះផងដែរបងប្អូនអាចធ្វើការជាដល់សម្រាប់ពាក់តដាលេងឬក៏ពាក់ជាប្រចាំថ្ងៃបានចា៎តែយើងមានពីរទំហំសម្រាប់បងប្អូនធ្វើការជាដល់គឺទំហំ S ហើយនិងទំហំ M តម្លៃវិញគឺ13ដុល្លារណាម៉ូតនេះចា៎បងប្អូនមានជាកាត VIP តម្លៃនៅសល់ត្រឹមតែ9ដុល្លារ10សែនតែប៉ុណ្ណោះចាអាចធ្វើការដាក់កំងតិចទាំងអស់គ្នាបានផងដែរដែលគ្រាន់តែធ្វើការខំលេខទូរស័ព្ទទាំង4ខ្សែខាងក្រោមនេះឬក៏អាចធ្វើការដាក់កំងតិចនៅខ្លួនឯងនៅក្នុងគេហទំព័រ l192.com ចាដែលជាគេហទំព័រផ្ទាល់តាមម្ដងរបស់ហាង Little Fashion ចាមានពីរទំហំគឺទំហំ S និងទំហំ M ចាអញ្ចឹងឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញជូនជាមួយនឹងម៉ូតអសញ្ញាពាក់ជាបន្តទៀតតែម្ដងចាំមកបងកំពុងតាមនេះកុំភ្លេចជួយធ្វើការសៀងម្នាក់មួយមកចាយកមួយបងពិសីបងជួយទុកបងជួយទុកចលេកោឲ្យលេខទូរស័ព្ទក្រុមហ្នឹងផងណាដើម្បីក្រុមការងារយើងស្រួលធ្វើការដាក់កម្ងជូនចាចាអញ្ចឹងឲ្យយើងបានជូនម៉ូតរូបជាបន្តទៀតសម្រាប់ម៉ូតរូបយើងពាក់បង្ហាញជូននៅលើខ្លួននេះឲ្យជាប្រភេទម៉ូតឲ្យរូបប៉ាក់វិញម្ដងណាចាកឡូ52អានោះ free size ហ្នឹងអានោះខ្លួនមានទំហំ S M អើយកឡូ52ពាក់បានបងពាក់ទំហំអំបានណាចាអើយបងពិសីកឡូ52ពាក់ត្រូវណាបងចា
ឥឡូវយើងបរហាជូនជាបន្តទៀតជាមួយនឹងម៉ូដនេះដែលសារម៉ូដនេះពណ៌រៀងទឹកបិទកម៉ៅអញ្ចឹងហើយបងបងពេលដែលចូលកាមេរ៉ាទៅបងបងក៏ប្រហាក់ក្នុងការមើលម៉ូដតិចប៉ុន្តែម៉ូដហ្នឹងគឺវាសាមញ្ញទេអត់មានអីទេចាំពណ៌ខ្មៅណាមែនពណ៌ទឹកបិទកម៉ៅទេអូយមើលចង់ច្រឡំហើយចាម៉ូដនេះលក្ខណៈជាប្រភេទម៉ូដសាច់ប៉ាក់អាចពាក់ចូលរួមកម្មវិធីបានណាម៉ូដនេះជប់លៀងអីក៏បានដែរហើយវាលក្ខណៈមើលទៅរៀងសុភាពចាពួកអីម៉ូដកមូដែលឆ្លៃហើយសំរងវិញពេលដែលពាក់ចូលខ្លួនទៅគឺនៅក្រោមជង្គង់ណាម៉ូដរបស់យើងពាក់បង្ហាញជូននៅលើខ្លួននេះអឺមាន2ពណ៌មានពណ៌ខ្មៅហើយនិងពណ៌ក្រហមក្មៅមួយទៀតណាហើយមានជាទំហំទៀតអឺនិយាយទៅខាងក្រោយរបស់វាគឺមានដូចប្រកបឯដាសមីបបនេះក៏ចូលចិត្តម៉ូដរបស់លក្ខណៈមើលទៅរៀងសាមញ្ញអត់មានម៉ូដអីសាំញ៉ាំច្រើនអាចកំងតែបានម៉ូដនេះណាចាស្អាតពាក់ទីពាក់មកជិះមកគឺឃើញរៀងស្អាតហ្មងម៉ូដហ្នឹងអើយម៉ូដនេះមាន3ទំហំជូនណាចាមានទំហំ S ទំហំ M ហើយនៅទំហំ L សម្រាប់ទំហំដែលយើងពាក់បង្ហាញជូននៅលើខ្លួនឬនេះគឺទំហំ S យើងនឹងមានធំជាងនឹង2លេខទៀតណាសម្រាប់បងបងនេះក៏ពេញចិត្តអាចកំងតែបានហើយមិនភ័យថាសាច់ប៉ាក់ហ្នឹងគឺវាស្ដើងវាស្គីវាអីណាព្រោះអីសាច់ប៉ាក់នេះគឺលក្ខណៈជាប្រភេទប៉ាក់រាងតុនវាមិនតុននេះគ្រាន់តែពាក់ទៅគឺវាអត់ស្គីបខ្លួនទេហើយណាមួយកន្លែងផ្នែកតួខ្លួនហ្នឹងគឺយើងមានជាតំណខាងក្នុងមួយជាន់ទៀតណាចាំបងបងនេះពេញចិត្តកំរេចថតវិកូនណាដើម្បីកំងតែងតម្លៃពេញ $18.5 កាក់មាន VIP card បញ្ចុះតម្លៃជូន 30% នៅសល់ត្រឹមតែ $12.95 ណាចាមាន2ពណ៌ពណ៌ខ្មៅហើយនិងពណ៌ក្រហមចាពណ៌ក្រហមក៏ស្អាតដែរមាន3ទំហំជូនទំហំ S ទំហំ M ហើយនិងទំហំ L ណាចាកំងតែងហើយទៅដោយសារតើលើនេះគឺយើងមានប្រម៉ូសិនពិសេសមែនទេសម្រាប់ចូលឆ្នាំខ្មែរខាងមុខនេះណាបងបងនេះគាត់មាន VIP card នឹងទទួលបានការបញ្ចុះតម្លៃដល់ទៅ 30% ពួកអីកាតរបស់យើងម្ដង discount បានត្រឹមតែ 20% ណាឥឡូវនេះគឺបញ្ចុះតម្លៃជូនដល់ទៅ 30% អញ្ចឹងបងបងនេះគាត់ពេញចិត្តនឹងមួយណាមួយអាចកំងរេងបានទាំងអស់គ្នាណាអើយហើយសម្រាប់បងប្អូនដែលគាត់មានការ VIP ទេចំណាយអស់ត្រឹមតែ50ដុល្លារទេចានិយាយទៅទិញគ្រប់50ដុល្លារភ្លាមភ្លាមគឺយើងបញ្ចុះតម្លៃជូន 30% ភ្លាមភ្លាមហើយធ្វើការសមាជិកជូនបងមួយអាចប្រើបានរយៈពេលពេញមួយឆ្នាំណាកាតនឹងនៅក្នុងថ្ងៃខួបកំណើតរបស់បង discount ជូន 30% ទៀតណាចាអើយបងអូនមកបោះបងរបបនឹងមានពណ៌តែបិចអត់មានពណ៌តែបិចទេបងមានតែពណ៌ខ្មៅហើយពណ៌ក្រហមឈាមជ្រូកមួយទៀតណាចារោគសត្វតុនមិញ50ក្រាមគីឡូពាក់បានអូន55បានអើយពាក់បានបង55គីឡូពាក់បានណាចាចាយកបង្ហាញជូនម៉ូតរោគជាបន្តទៀតចាំតើឡើយខ្ញុំធ្វើការបង្ហាញជូនជាមួយនឹងលក្ខណៈម៉ូតរោងវែងវិញម្ដងចា៎ដែលរោងនេះគឺជាលក្ខណៈជាម៉ូតរោងវែងចា៎រៀងលក្ខណៈម៉ូតចិត្តកដៃវាក្លៀកដូចនេះខ្ញុំកំពុងតែបែបបង្ហាញនៅលើខ្លួននឹងផងដែរចា៎តែសម្រងម៉ូតខាងក្រោមនេះគឺជាលក្ខណៈម៉ូតសម្រងវល់ចា៎រោពណ៌ទឹកបាច់ចបងថ្ងៃហ្នឹងគឺអត់មានធៀងពណ៌រៀងទឹកបាច់ចា៎មានតែពណ៌បែបនេះខ្ញុំកំពុងតែពាក់ហ្នឹងចា៎រោគតបិចតបងជិះមកមើលនៅហាងហ្មងណាស្រួលហឹងម៉ូតតបងចាអឺដែលម៉ូតនេះគឺលក្ខណៈម៉ូតផ្កាចាពណ៌ទឹកសមុទ្រ highlight ជាមួយនឹងផ្កាពណ៌ក្រហមនៅលើខ្លួននេះខ្ញុំកំពុងតែពាក់បង្ហាញនឹងផងដែរចារោគវែងចាសម្រាប់វាគឺវល់វែងទៅដល់ត្រឹមអស់ដីតែម្ដងផ្នែកខាងក្រោមណាដែលយើងមាន2ពណ៌មានពណ៌ទឹកសមុទ្រផ្កាពណ៌ក្រហមណាហើយមកពណ៌ទៀតគឺពណ៌តបិចផ្កាពណ៌ទឹកខូចវិញចានេះពណ៌រៀងទឹកបិចកម៉ៅការវាគឺ highlight ជាមួយនឹងពណ៌ទឹកខូចចានេះមាន2ពណ៌នឹងជូនទៅដល់បងប្អូនទាំងអស់គ្នាណា
ចឹងបើសិនជាបងបងពេញចិត្តជាមួយនឹងម៉ូនេះទុកសម្រាប់ពាក់តែដំណើរកំសាន្តឬក៏បងបងចង់ពាក់ទៅមាត់សមុទ្រពាក់ទៅដើរលេងបានលក្ខណៈម៉ូនេះរៀងវែងវែងណាចាអាចធ្វើការជឿដល់ជាមួយនឹងម៉ូនេះបានដូចគ្នាចាតែទំហំវិញគឺយើងមានទំហំពីទំហំ S រហូតដល់ទំហំ XL ជូនទៅដល់បងបងចាថាថាក្រោយវិញវាលខ្នងណាដល់ចង្កេះមកម៉ូនេះចាដែលតម្លៃវិញគឺមានតម្លៃ $23.75 ហើយបងបងដែលមានជាកាត VIP វិញតម្លៃនៅសល់ត្រឹមតែ $16.63 តែប៉ុណ្ណោះចាបញ្ចុះជូន 30% ណាសម្រាប់បងបងដែលមានជាកាត VIP ចាអាចធ្វើការខមលេខទូរស័ព្ទទាំង4ខ្សែខាងក្រោមនេះក៏បានឬក៏អាចធ្វើការដាក់ comment ទាំងខ្លួនឯងនៅក្នុងគេហទំព័រ lm192.com នឹងក៏បានដូចគ្នាដែរចាចាំបងបងកំពុងតាមដានកុំភ្លេចជួយធ្វើការ share ជាមួយនឹងការ live video របស់នេះខ្ញុំម្នាក់មួយផងចាដើម្បីចែករំលែកជាមួយនឹងម៉ូដថ្មីថ្មីណាចាម៉ូដខាងក្រោយក្នុងគឺវារៀង sexy បងវាក្នុងដល់ចង្កេះហ្មងម៉ូដហ្នឹងចាអូយនេះចាវាក្នុងដល់ចង្កេះហ្មងហើយម៉ូដហ្នឹងរៀង sexy តែខាងក្រោយក្នុងចាចាចាឥឡូវយើងនឹងធ្វើការបង្ហាញជូនជាមួយនឹងម៉ូដជាបន្តទៀតចាចឹងនេះខ្ញុំបង្ហាញជូនម៉ូតអឺជាបន្តទៀតអានេះលក្ខណៈជាប្រភេទឈុតណាអឺនិយាយទៅឈុតនេះពាក់បានពីម៉ូតចាអឺបងបងនេះគាត់អត់ចង់ទៅនុយទេគាត់ពាក់លក្ខណៈមិនទៅនុយក៏បានដែរព្រោះអីកន្លែងម៉ូតអានោះគេមានរៀងរំភាយចាពេលដែលពាក់មកគឺរៀងប៉ះប៉ះនៅកន្លែងផ្នែកចុងអាវទៀតចាដាក់ខ្សែចងចង្កេះមកក៏ស្អាតឬមួយចង់ទៅនុយក៏បានដែរចាទៅនុយមកអឺព្រោះអីកន្លែងសពតនេះគេមានកន្លែងខ្សែសម្រាប់សូកខ្សែណាចាសូកខ្សែចងមកក៏ស្អាតដូចគ្នាដែរដូចខ្ញុំបញ្ជាក់ជូនបងបងទាំងអស់គ្នាអញ្ចឹងណាទៅនុយក៏បានមកទៅនុយក៏បានដែរម៉ូតនេះអឺសាច់ត្បូងបងគាត់ស្រឡាញ់ណាចាអើយសម្រាប់សាច់កណាត់វិញគឺជាប្រភេទសាច់យឺតហើយសាច់យឺតនេះគឺសាច់យឺតទុំល្អមែនទែនប៉ុន្តែសាច់យឺតនេះវាក្រាស់ដែរវាស្ដើងពេកគេពាក់ជាងមកគឺរឹបរាងតែម្ដងណាជាមួយនឹងម៉ូតហើយនេះខ្ញុំពាក់បហាជូននៅលើខ្លួននេះចាអើយសម្រងសពតវិញបែរតែពាក់មកគឺនៅក្រុមក្បាលជង្គង់ណាចាដែលយើងមានតែមួយពណ៌ទេគឺពណ៌ទឹកសដែកមានតែមួយទំហំតិចនេះគឺទំហំ free size ប៉ុន្តែសម្រាប់ទំហំ free size នេះបងបងនេះគាត់ធ្លាប់ពាក់ទំហំ S ទំហំអង្គតែបានណាចា free size នឹងតម្លៃពេញ $12មាន VIP កាតបញ្ចុះតម្លៃជូន 30% ណានៅសល់ត្រឹមតែ $8.4 កាក់តែប៉ុណ្ណោះចាអាចថតជាមួយនឹងលេខកូននេះហើយខលមកណាសម្រាប់បងបងដែលគាត់អយចង់កំងពេញបានលឿនចាខលមកតាមលេខទូរស័ព្ទទាំង4ខ្សែខាងក្រោមនេះមកគាត់ទៅប្រៀបជាមួយនឹងលេខកូនពណ៌ក្រុមហ៊ុនដែលបងបងគាត់ចង់បានមកក្រុមការងាររបស់យើងនឹងដាក់កំងជូនភ្លាមៗណាចាឬមួយក៏អាចកំងពេញដោយខ្លួនឯងផ្ទាល់តាមគេហទំព័រ lm192.com ខាងក្រោមនេះអើយសម្រាប់ម៉ូតសពតវិញអើយយើងព្រឹកព្រឹកទៅខាងក្រោយចាសម្រាប់ផ្នែកខាងក្រោយគឺយើងមានឆែកចាមានឆែកនៅផ្នែកខាងក្រោយជាមួយនឹងម៉ូតសពតហ្នឹងណាអើយមានតែមួយពណ៌ទេគឺពណ៌ទឹកស្តាយអញ្ចឹងបងបងដែលពេញចិត្តអាចកំងទិញបាននិយាយទៅម៉ូតនេះអាចពាក់ធម្មតាជីងទឹកក្រៅក៏បានទៅដើរលេងក៏បានពាក់ជាប្រចាំថ្ងៃក៏បានហើយម៉ូតនឹងលក្ខណៈមើលទៅវាសាមញ្ញណាវាអត់សូវអីពេកទេតនុយក៏ស្អាតដែរណាម៉ូតនេះសម្រាប់បងបងដែលគាត់ចូលចិត្តតនុយមកគឺស្អាតដូចគ្នាចាចាអញ្ចឹងយើងបង្ហាញជូនម៉ូតជាបន្តទៀតចាហើយឥឡូវនេះខ្ញុំមកធ្វើការបង្ហាញជូនជាមួយនឹងម៉ូតជាបន្តទៀតលក្ខណៈម៉ូតរោមពណ៌ទឹកបិញដូចខ្ញុំកំពុងតែពាក់បង្ហាញនេះផងដែរចាម៉ូតហ្នឹងគឺម៉ូតថ្មីស្អាតខ្លាំងពណ៌វិញនិយាយពីទឹកបិញឡើងអូបងអូនអូនមកបោះបងចានេះពណ៌ទឹកបិញទេបងទឹកបិញឡើងឆេះហ្មងពណ៌នេះទឹកបិញលក្ខណៈទឹកបិញភ្លឺចា
តែម៉ូតនេះអាចធ្វើជាអាវក្រៅក៏បានធ្វើជារ៉ូបក៏បានដែរគឺចំណាញ់មែនតែនជាមួយនឹងម៉ូតនេះចា៎តែយើងធ្វើជាលក្ខណៈម៉ូតខ្វែងកបែបហ្នឹងដៃវិញគឺជាលក្ខណៈម៉ូតដៃយើងដៃស្ទើរពណ៌ហ្នឹងចា៎តែនេះខ្ញុំធ្វើការចងវាមកចងខ្វែងឲ្យធ្វើការចងជាលក្ខណៈម៉ូតខ្សែបូបើយើងមានថែមជាខ្សែមួយហ្នឹងម៉ូតនេះគឺលក្ខណៈឆែកទាំងសងខាងបែបនេះចា៎ម៉ូតហ្នឹងឆែកតែអាចធ្វើជារ៉ូបក៏បានធ្វើជាអាវក្រៅក៏បានដែរម៉ូតហ្នឹងគឺចំណាញ់មែនតើបើធ្វើជារ៉ូបវាអាចដាក់ជាខោខ្លីផ្លែខាងក្នុងមកបើសិនជាធ្វើជាអាវក្រៅគាត់នឹងធ្វើការសូបពីក្រៅមកគឺជាការស្រាប់ក្នុងម៉ូតនេះចា៎ព្រោះម៉ូតនេះយើងធ្លាប់បង្ហាញជាអាវក្រៅហើយឥឡូវបង្ហាញជារ៉ូបម្ដងចា៎ដែលយើងមាន2ពណ៌គឺមានពណ៌ទឹកបិចហ្នឹងហើយនឹងមួយពណ៌ទៀតគឺពណ៌រៀងពណ៌ហើយថាពណ៌រៀងទឹកស្ដាយចា៎មាន2ពណ៌នេះចា៎អ្នកមកដល់បងមកធ្វើការ stop ជាអាវក្រៅបែបហ្នឹងមកឲ្យចងជាកេះក៏បានឬក៏ធ្វើជាលក្ខណៈជារ៉ូបតែម្ដងក៏បានដែរជាមួយនឹងម៉ូតហ្នឹងចា៎ដែលយើងមានពីរទំហំគឺទំហំ S និងទំហំ M ជូនទៅដល់បងៗទាំងអស់គ្នាហើយសម្រាប់តម្លៃវិញម៉ូតនេះគឺមានតម្លៃ12ដុល្លារ5កាក់ចា៎បងបងមានជាកាត VIP តម្លៃនេះសតាមតាម8ដុល្លារ75សេនទេណាចា៎អាចធ្វើការដាក់កំងទិញជាមួយនឹងម៉ូតនេះបានផងដែរចា៎គាត់នៅធ្វើការខមលេខទូរស័ព្ទទាំង4ខ្សែខាងក្រោមនេះឬក៏អាចធ្វើការដាក់កំងទិញដោយខ្លួនឯងនៅក្នុងគេហទំព័រ l102.com បានចា៎ម៉ូតថ្មីទៅតាមម្ដងឯណាចា៎ម៉ូតនឹងស្អាតខ្លាំងចា៎ធ្វើអាវក្រៅក៏បានធ្វើជារ៉ូបក៏បានដែរចាំបងប្អូនទាំងអស់គ្នាកំពុងតែតាមដានបើពេញចិត្តកុំភ្លេចធ្វើការដាក់កំងណាព្រោះយើងមានជាប្រម៉ូសិននៅក្នុងហាងផងដែរចា៎ចា៎ឥឡូវយើងធ្វើការបង្ហាញជូនជាមួយម៉ូតជាបន្តអីយ៉ាចា៎ឥឡូវនេះខ្ញុំបង្ហាញជូនជាបន្តទៀតអឺលក្ខណៈជាប្រភេទឈុតវិញម្ដងណាឈុតខោហើយនឹងអាវទៅម៉ូតនេះក៏ស្អាតដែរហើយចំណៃទៀតបានទាំងខោទាំងអាវអាវពាក់មួយអាវទៅខោផ្សេងផ្សេងយកខោជាមួយនោះខោនេះវាទៅពាក់ជាមួយនឹងអាវផ្សេងផ្សេងក៏បានហើយស្អាតដូចគ្នាខោវាស្អាតនិយាយទៅម៉ូតខោនេះវារៀងផ្លែសម្រាប់ខោនេះគឺលក្ខណៈខោចង្កេះខ្ពស់សាច់កណ្ដាប់នេះគឺរៀងក្រាស់ណាបងប្អូនទាំងអស់គ្នាក្រាស់មែនប៉ុន្តែសាច់ទន់ពាក់ជាមកគឺឃើញស្អាតណាស់សម្រងជើងខោវិញគឺមិនល្មមពេលដែលពាក់ទៅគឺនៅត្រង់កជើងណាចានៅត្រង់កជើងហើយម៉ូតនេះគឺផ្លែត្រង់ផ្នែកចង្កេះនិយាយទៅចង្កេះនេះគេធ្វើលក្ខណៈចង្កេះខ្ពស់មកចំហៀងហើយមកចំហៀងទៀតគេធ្វើមានខ្សែចងចាមានខ្សែចងមកចំហៀងទៀតណាដូចខ្ញុំពាក់បង្ហាញជូនបងប្អូនទាំងអស់គ្នាអញ្ចឹងជាមួយនឹងអាវខ្លួនខ្លីកងមូលដែលខ្លីណាចាអាវនេះសាច់ស្អាតសាច់កណ្ដាប់វាគឺសាច់យឺតអើយបងឯងនឹងអត់លេងហ្គេមទេលេងបងលេងលេងនៅមកក្រោយទៀតណាបងចានិយាយទៅហ្គេមយើងគឺមានរៀងរាល់ថ្ងៃចាអញ្ចឹងបងប្អូនឯងគាត់អើយពេញចិត្តជាមួយនឹងម៉ូតដែលនេះខ្ញុំពាក់បង្ហាញជូននៅលើខ្លួននេះអាចកំងតិចបានដែរដែលយើងមានតែមួយពណ៌តែគឺពណ៌ខោកាឡាក្រូសអខ្មៅជាមួយនឹងពណ៌អាវគឺពណ៌ខ្មៅចាតម្លៃពេញតម្លៃ13ដុល្លារមាន VIP card បញ្ចុះតម្លៃជូន 30% នៅសល់ត្រឹមតែ9ដុល្លារ10សេនតែប៉ុណ្ណោះណាចាអាចថតជាមួយនឹងលេខកូដនេះហើយផ្ញើសារចូលទៅក្នុង page Little Fashion ឬមួយក៏អាច call មកយល់ទៅ call មកគឺលឿនជាងចា call មកហើយភ្ជាប់ជាមួយនឹងលេខកូដទំហំដែលបងបងគាត់ចង់បានមកក្រុមការងាររបស់យើងនឹងដាក់តម្រងជូនភ្លាមៗណា free size នេះពាក់បានដល់បងបងដែលគាត់មានគីឡូធំ5ជាងចា50គីឡូ51 52អីក៏ពាក់បានព្រោះអីខោនេះខ្ញុំពាក់ទៅវាមិនក្លឹបរៀងអីខ្លាំងពេកទេវាសល់បន្តិចនេះវាសល់កន្លែងចង្កេះនេះនៅពីចង្កេះបន្តិចណាចាទៅយកបង្ហាញជូនអើយម៉ូតរ៉ូបជាបន្តទៀតណាចាំទៅជាបន្ត
តទៀតខ្ញុំមិនធ្វើការបង្ហាញជូនជាមួយនឹងម៉ូដរ៉ូបជាបន្តចារ៉ារ៉ូបនេះគឺជាដែលម៉ូដជាបន្តទៀតគឺជាលក្ខណៈម៉ូដរ៉ូបបែបលក្ខណៈជាម៉ូដកកស្រួលចាកកខ្វែងកចាដៃវែងចាដៃមានពណ៌វិញគឺពណ៌តបិចយើងធ្វើការឡាយជាមួយនឹងផ្កាពណ៌ប្រផៃដូចនេះលើខ្លួននេះខ្ញុំកំពុងទៅបែបបង្ហាញជូនដល់បងប្អូនផងដែរចារៀងចាក់បន្តិចខ្ញុំផងបងព្រោះអលងចាព្រោះទំហំម៉ូដនោះគឺទំហំមានតែ L XL និង 2XL ទេចាអញ្ចឹងរៀងអលងបន្តិចចាអឺដែលម៉ូដនេះគឺយើងមានពណ៌តបិចឈិនធ្វើការឡាយជាមួយនឹងផ្កាបាក់ផ្កាដូចនេះខ្ញុំកំពុងទៅបង្ហាញអញ្ចឹងចារម៉ូតនេះគឺជាលក្ខណៈម៉ូតចងខ្វែងធ្វើការចងនៅខាងស្ដាំហើយបើយើងយកពណ៌យកមកពត់ចងខាងឆ្វេងនឹងមួយជាន់ទៀតផងដែរចាសម្រងខាងខំហ្នឹងគឺមានប្រវែងគឺពាក់កណ្ដាលកភួនជើងដូចនៅលើខ្លួននេះខ្ញុំកំពុងតែកាក់បង្ហាញនឹងផងដែរខ្ញុំសម្រងរូបនេះចាម៉ូតតែបែបលក្ខណៈសាមញ្ញសាមញ្ញមកបងដែលគាត់ទៅចិត្តម៉ូតបែបលក្ខណៈសុភាពសុភាពហ៎ក៏ត្រូវដែរជាមួយនឹងម៉ូតនឹងចាដែលមានទំហំពីរទំហំអស់រហូតទៅដល់ទំហំ 2XL ជូនទៅដល់បងប្អូនទាំងអស់គ្នាណាចាសសម្រាប់តម្លៃវិញគឺមានតម្លៃ $13 5កាកមានជាកាត VIP នៅសល់តាមតា $9.45 តែប៉ុណ្ណោះចាសបងប្អូនអាចធ្វើការកម្មង់វិញជាមួយនឹងម៉ូតនេះបានដែលខ្លួនទៅធ្វើការខំឬទូរស័ព្ទទាំង4ខ្សែខាងក្រោមនេះឬក៏អាចធ្វើការដាក់កម្មង់ទិញដោយខ្លួនឯងនៅក្នុងគេហទំព័រ l192.com បានដូចគ្នាចាសដោយសារតែម៉ូតនឹងហ៊ីងធំអញ្ចឹងខ្ញុំរៀងចាប់ពីខោបន្តិចចាម៉ូតនឹងជាលក្ខណៈម៉ូតរបែបយើងសាមញ្ញហើយមកទៅវាអត់មានសាច់ភាពស៊ិកស៊ីទេចាអាចពាក់ដើរលេងក៏បានពាក់ប្រចាំថ្ងៃក៏បានដែរសម្រាប់បងវ័យកណ្ដាលឬក៏បងប្អូនដែលគាត់មានហ៊ីងកឡូឆរណាចាអាចធ្វើការជ្រើសរើសជាមួយនឹងម៉ូតរបស់ឯងនៅលើខ្លួននឹងខ្ញុំនេះបានដូចគ្នាដែរចាចាហើយឥឡូវនេះផ្ទាល់នឹងខ្ញុំទាំង2នាក់ក៏បានធ្វើការបង្ហាញរួចរាល់មកហើយជាមួយនឹងម៉ូតសម្ភារតែ10ម៉ូតជូនទៅដល់បងប្អូនទាំងអស់គ្នាចាហើយនេះខ្ញុំក៏សូមអរគុណដល់ប្រិយមិត្តទាំងអស់គ្នាដែលតែងតែគាំទ្រក៏ដូចជាតែងតែតាមដានជាមួយនឹងការ live video ជាពីផេក Little Fashion ផងដែរចាជួបគ្នាជាមួយនឹងនាងខ្ញុំទាំង2នាក់នៅថ្ងៃស្អែកជាបន្តទៀតជាមួយនឹងការបង្ហាញជូនជាមួយនឹងម៉ូតថ្មីថ្មីស្អាតស្អាតហើយដូចជាម៉ូតដែលទឹកទៅនាំចូលម៉ូតបែបពេញនិយមផងដែរចាហើយសម្រាប់នេះផ្ទាល់នេះខ្ញុំក៏សូមអរគុណសូមជម្រាបលាបាយបាយ